ជម្រាបសួរមីងអុយមីងអូក្មួយមកពីក្រៅប្រទេសហាមីងមីងក្មួយមកពីក្រៅប្រទេសវិញហើយមីងនេះក្មួយទិញកាដូពីហាងនោះណាឲ្យមីងឯងណាអឺមីងអូមីងឯងទៅក្រៅប្រទេសប្រហែលខែសោះហ្នឹងមីងអត់និយាយរអុញមីងមីងអឺទៅអញ្ចឹងណាមិនដែលឃើញគេហៅមីងគេអីយីឈោសលឹងមិនទិញអត់ចោះជួយទិញមីងគេអត់ចោះបើមិនទិញចេញអឺមីងបាយកែវឥឡូវហើយមីងអត់យកអាញួរអីដំស្រួលបួលទេទៅយកគូតកែវដំមីងចេះតែមានហ្មងអាហ្នឹងចាំបាច់ត្រូវតែដាក់រ៉ូឌីមែនណោះឆ្ងល់ណោះអូសង្ស័យគាត់លក់ដាច់ដោយសាររ៉ូឌីហ្នឹងហើយមើលទៅមីងតិចឥឡូវហើយមីងអូកលាច់មាត់កែវខ្ញុំស្រីតបាយកែវទេមើលទៅខ្ញុំគិចផុតមិនខ្ញុំដឹងកាឡាមីងឯងហើយដឹងតែផ្ទុះបាំងបាំងអញ្ចឹងខ្ញុំចេះគិចមកអូយមីងខ្ញុំប្រុងសួរថាមីងឯងសុខសប្បាយអត់មិនទាន់បាននិយាយផងមីងឯងបាញ់ស្អីគេមកទៀតហើយអឺមីងសុខសប្បាយចាអីចប់មីងមីងលេងគ្នាបាត់ក្មួយមកលេងម្ដងយូរយូរម្ដងសើមជោគហើយមីងឯងលក់ដូរផ្ទុះដូចគ្រាប់បែកអញ្ចឹងហើយភ្ញៀវមិនរត់អស់ហើយមីងឯងចប់ហើយមីង។